នេះដើមប៉ោមមកជួងស្រដើមប៉ោមអត់បោះគេមានក្តឹបហ្នឹងនៅនឹងស្បូជាងគេដើមប៉ោមហើយនឹងដើមcherry ចង្កាពេលខ្លះម្ចាស់គេដាំចង្កាពេលខ្លះគេដុះឲ្យខ្លួនឯងអញ្ចឹងដូចថារត់គេដាំមិនសូវដឹងតែសូវប្រកបដែរផ្លែពេលខ្ញុំដើរចូលក្នុងព្រៃឃើញផ្លែប៉ោមឃើញcherry វាដុះមកអញ្ចឹងទៅសម្រាប់លោកថាអ្នកដើរក្នុងព្រៃនេះអីអញ្ចឹងទៅអាចបេះញ៉ាំបេះអីបានតែកាលឆ្នាំទៅខ្ញុំមកគឺមានដើមដូចរបៀបថារបស់រត់របស់អីចឹងណាអត់មានម្ចាស់មានអីទេអញ្ចឹងយើងអាចបេះបានកាលណាខ្ញុំបេះញ៉ាំនិយាយទៅនៅផ្ទះខ្ញុំក៏យកបេះ